ម្រើនដែលទៅជួបពួកអមនុស្សឬក៏រូបអាក្រក់អាក្រក់ហ្នឹងវាមានកត្តា3ជាសំខាន់ទី1យើងអង្គុយសមាធិលុតសតិផ្លិតទី2សិលរបស់យើងអត់បរិសុទ្ធទី2សិលយើងអត់បរិសុទ្ធទី1លុតសតិទី2សិលអត់បរិសុទ្ធទី3យើងមានកម្មជាមួយអមនុស្សហ្នឹងយល់ទេយើងមានកម្មអញ្ចឹងបើយើងមានសតិគ្រប់គ្រាន់យើងមានសិលបរិបូរបើពួកអមនុស្សណាដែលមានកម្មជាមួយយើងក៏អត់ធ្វើឲ្យយើងកើតដែរអត់ហ៊ានមួយយើងទេដោយនន្តយៈมันមានកម្មជាមួយព្រះសរិបតព្រះសរិបតកំពុងតែចូលនិរោធសមាបត្តិនន្តយៈហោះមកឃើញព្រះសរិបតអាកម្មចាស់ដែលមានកម្មជាមួយគ្នានន្តយៈมันឈប់ហើយมันយាដំងវាយប្រកេះព្រះសរិបតអានន្តយៈវាយហ្មងមកទំហឹងប៉ុន្តែអំណាចអង្គធម៌របស់នន្តយៈហ្នឹងអឺព្រះសរិបតហ្នឹងអត់រំជួយអត់ត្រូវអីទាំងអស់វាគ្រាន់ថាមកម៉ាំងទៅដូចត្រង់រៀងខ្ញោចបន្តិចហើយប្រមោកលៀនលោកមានរិទ្ធលោកឃើញសរិបតលោកគង់ស្ងៀមអញ្ចឹងខ្មិចភ្នែកគង់នៅនឹងកល់គង់តែចូលនិរោធសមាបត្តិហ្នឹងហើយនន្តយៈហ្នឹងវាយពីក្រោយហ្មងដូចមនុស្សយើងកំពុងអង្គុយវាយពីក្រោយអញ្ចឹងអាយតបងយ៉ាយើងឃើញគេធ្វើកំនូតបងយ៉ាកាលណាតបងយ៉ាហ្នឹងអាស្រួយស្រួយវាយមកទំហឹងហើយកម្លាំងយ៉ារិតយ៉ាពួកអាមនុស្សហ្នឹងមានកម្មជាមួយគ្នាប៉ុន្តែมันអាចធ្វើអីបានដោយសារទី1ព្រះសរិបុត្រលោកមានសិលបរិសុទ្ធទី2លោកមានអង្គធម៌ជាគ្រឿងការពារអញ្ចឹងកម្មហ្នឹងគឺអត់អាចធ្វើអីលោកបានទេយើងចង់និយាយអញ្ចឹងអញ្ចឹងបានអំណាចសមាធិនេះបើយើងឲ្យតែប្រតិបត្តិត្រង់ត្រូវត្រឹមមកកម្មដតីជាលោហកម្មគឺຕົកបានទាំងអស់លើកលែងតែករុកម្មឯហ្នឹងដល់តែជាតិក្រោយអាហ្នឹងបានផុតប៉ុន្តែបើត្រូវទទួលអាហ្នឹងត្រូវទទួលហើយបើសិនករុកម្មប៉ុន្តែលោហកម្មគឺសមាធិអាចរៀបរៀងការពៀបាននឹងអង្គធម៌សមាធិយល់ហើយយ៉ាងអាហ្នឹងគឺមូលហេតុដែលជួបអមនុស្សអាហ្នឹងនិយាយពីអង្គធម៌ទេណាឥឡូវយើងបារមីបន្តិចបើទៅចូលអង្គធម៌និយាយបារមីបន្តិចកុំឲ្យច្រឡំគ្នាចូលឡំអង្គធរជាមួយបារមីហើយអ្នកប្រកែជួខ្មោចច្រើនជាងគេគឺពួកបារមីនឹងកំពូលខាងជួខ្មោចអឺមិនមែនបារមីទានបារមីសិលបារមីទេបានតែបារមីអរូបីណាគឺអ្នកដែលយកខ្មោចយកព្រាយបិសាចនឹងជាសរណៈរបស់ខ្លួនអាហ្នឹងទៅណាក៏ជួខ្មោចដែរខ្មោចគ្រប់កន្លែងចុះបើយើងយកខ្មោចជាទីពឹងហើយទីពឹងខ្លះចិញ្ចឹមខ្មោចទៀតគ្រូបារមីខ្លះចិញ្ចឹមខ្មោចទៀតចាំនឹងរៀបសំណែនរៀបពិធីអីឲ្យនឹងដើម្បីយកខ្មោចនឹងធ្វើជាសារណៈរបស់ខ្លួនឯងទៅប៉ុន្តែតើធ្វើមិនស្រួលខ្មោចកាច់ហើយគេថាខ្មោចកាច់ឬក៏អ្នកតាកាច់ចឹងទៅហើយទៅណាក៏ដោយមិនចេះសក់អង្គទេបារមីឆុងរហូតកាច់រហូតប្រតិកម្មរហូតអានឹងរឿងអ្នកបារមីអានឹងមកបែបទៅនឹងស្អីក៏ឃើញខ្មោចស្អីក៏ឃើញព្រាយបិសាចដែរហើយតែទៅណាមកណានឹងរៀបឲ្យពិធីចេះចប់មិនចេះហើយទេហើយតែពិធីហើយទៅទៀតហ្នឹងទៅសពបែបយ៉ាងរឿងរ៉ាវក្នុងលោកនេះមានច្រើនណាស់ដែលពួកយើងមិនដឹង
ហើយក៏ពួកយើងមិនចាំបាច់ដឹងដែរព្រោះវាហួសពីអ្វីដែលយើងត្រូវដឹងព្រោះគ្រាន់តែចង់និយាយថាយើងរស់នៅក្នុងមនុស្សរៀនរស់នៅបែបមនុស្សទៅកុំតែចង់ដឹងរឿងខ្មោចរឿងទេវតាអីនោះនេះគ្មានអីត្រូវខ្វល់ទេរស់នៅជាមនុស្សធ្វើតែធម៌រត់ទៅសក់ហ្នឹងទៅកុំតែខ្វល់រឿងអីផ្សេងពីហ្នឹងអញ្ចឹងមូលហេតុហ្នឹងគឺអញ្ចឹងហើយជាពិសេសទៀតបើសិនជាអ្នកបងបត់បារមីហ្នឹងណាអញ្ចឹងបានក្នុងបទបញ្ជាយើងអត់មានឲ្យមានជំនឿអរូបិយបើសិនជាអ្នកកាន់អាជំនឿទាំងអស់ហ្នឹងអង្គុយសមាធិប្រឆាំងគ្នាហ្មងបើមិនប្រកាច់ទេក៏ទធាក់ដៃទធាក់ជើងបែកប្រពុះមាត់ដែរអាហ្នឹងឲ្យតែមានបារមីជាប់ខ្លួនមកព្រោះវាអត់ត្រូវជាមួយសមាធិវិបស្សនាទេអាហ្នឹងកាច់គ្នាហ្មងអត់បានទេហើយគូធ្លាប់រៀនជួបហើយអ្នកអញ្ចឹងអញ្ចឹងអង្គុយទធាក់ដៃទធាក់ជើងអត់បានទេអញ្ចឹងបានកុំឲ្យមានជំនឿទាំងអស់ហ្នឹងវាជាមារដែលមករាំងខ្ទប់ផ្លូវយើងមិនឲ្យតរសួនពានទេព្រោះមារហ្នឹងវាមករាំងផ្លូវយើងអត់បានទេអញ្ចឹងបានប្រយ័ត្នផងហ្នឹងហើយខ្ញុំកណាអាត្មាទៅធ្វើតដងនៅក្នុងព្រៃក្នុងអីក៏ដោយមិនដែលជាមានបញ្ហាអីទេហើយអ្នកដែលមានបញ្ហាហ្នឹងច្រើននៅរឿងប្រភេទប្រផ្លូចហ្នឹងឯងធម៌មិនចម្រើនភាវនាមិនគិតភាវនាគិតចំណុំគ្នាគិតចែកផ្ទៃផ្លូចផ្ទៃផ្លូចយប់ឡើងបើមិនឃើញពោះមកលេងទេសម្អត់ខំសឹងបានបើមិនចឹងទេខ្មោចលងដូរកន្លែងទៅយប់ហ្នឹងអាហ្នឹងដោយសាររឿងយើងវាមិនសង្គ្រាមមនោធម៌យើងនេះដោយសារតែរឿងយើងព្រៃតិចព្រៃតូចទេបើសិនដីធំនេះខ្ញុំកណាដាំឈើឲ្យទៅជាព្រៃសុបត្រប់អ្នកណាដែលប្រកែល្បិលបុលឲ្យតណាអាណាស្ងាត់ជាងគេទាំងគួយធរហ្នឹងមកយប់មួយថ្ងៃអាហ្នឹងដើម្បីឲ្យដឹងប្រឹងថាជួបអីខ្លះអាហ្នឹងឲ្យដឹងឲ្យយកបាត់ពិសោតហើយខ្ញុំកណាដូចនិយាយអញ្ចឹងបានឆ្លងកាត់រឿងដំណើរអស់ហ្នឹងមិនចង់និយាយពីប្រវត្តិតែឆ្លងកាត់អីទេគាត់ថាដូចនិយាយអញ្ចឹងឈានមកដល់ពេលនេះវាអាចថាបានបាត់ពិសោធន៍នៃការអនុវត្តពេលខ្លះតដងស្មោសានពេលខ្លះនេះភ្នោខ្មោចអញ្ចឹងទៅយើងសឹងអែបភ្នោខ្មោចហ្នឹងទៅចូលការអាចារ្យដីគេទឹមដុតខ្មោចវាងាយហ្នឹងទៅទៅសឹងនៅហ្នឹងទៅតែឆ្លងកាត់អស់ហើយពួកយើងនេះមិនទាន់ដែលបានរស់នៅជីវិតបែបអស់អញ្ចឹងទេនៅទេអញ្ចឹងបានគ្រូចង់និយាយថារឿងរ៉ាវជាច្រើនដែលពួកយើងមិនយល់មិនដឹងអញ្ចឹងបានមុននឹងគ្រូឈានជើងមកធ្វើគ្រូពួកយើងទាំងអស់គ្នានេះមិនមែនចេះតែមកធ្វើគ្រូតាមតដ្ឋិតាមការយល់ឃើញអត់ទេគ្រូចង់និយាយអញ្ចឹងអញ្ចឹងមកគ្រូនិយាយថាបើយើងជឿទុកចិត្តលើគ្រូខ្លួនឯងយើងត្រូវតែច្បាស់មុននឹងយកធ្វើជាគ្រូហើយបើថាយកធ្វើជាគ្រូហើយគឺត្រូវតែគោរពត្រូវតែស្ដាប់អញ្ចឹងរឿងចំណុចសំខាន់ឥឡូវហេតុដែលនាំឲ្យជួបអមនុស្សយើងឃើញហើយហេតុដែលនាំឲ្យភ្លឹកហ្នឹងយើងបានយល់ហើយអញ្ចឹងវិធីបែបម៉េចនៅពេលដែលជួបហេតុការណ៍ទាំងអស់ហ្នឹងមកអញ្ចឹងយើងមិនបាច់ភ័យទេបើន័យថាជួបមកកុំបាច់ទៅភ័យតក់ស្លុតត្រូវផ្សាយមេត្តាបើសិនជួបអមនុស្សណាអង្គុយផ្សាយមេត្តាទៅសាយមេតាថាបើសិនជាពួកអមនុស្សទាំងឡាយមានកម្មមានពៀជាមួយនឹងយើងសូមបុណ្យកុសលដែលយើងបានសាងហ្នឹងសូមចែកទៅដល់ពួកអមនុស្សទាំងអស់នោះសូមកុំឲ្យមានពៀនឹងគ្នាសូមឲ្យបានសុខសូមឲ្យរួចចាកទុកចោលយើងផ្សាយមេតាទៅ
សាយមេត្តាទៅគឺបាត់ទៅវិញហើយសពតនណាហើយមួយទៀតគ្រូចង់ប្រាប់ពីរបៀបយើងអ្នកធម៌មុននឹងសម្រាកសម្រានថ្មិចភ្នែកយើងត្រូវនឹកគុណព្រះពុទ្ធនឹកគុណព្រះធម៌ប្រសងឲ្យផ្សាយមេត្តាដល់សពសัตว์នឹងផ្សាយមេត្តាចំពោះបុគ្គលមានពៀក្តីមិនមានពៀក្តីពួកអមនុស្សក្តីយើងផ្សាយមេត្តាទៅចាំយើងសម្រាកទៅអានឹងអត់អីទេព្រោះពេលខ្លះពួកអមនុស្សហ្នឹងក៏មកឆាឆៅយើងហ្នឹងហើយផ្សាយមេត្តាអានឹងផ្សាយមេត្តាចិត្តមុននឹងយើងចូលដំណេកនឹងដើម្បីឲ្យអមនុស្សហ្នឹងគឺมันមានការបៀតបៀនពីធាយើងមួយទៀតរឿងសមាធិដែលយើងអង្គុយផ្លឹកទៅហើយហើយធ្វើម៉េចទៅថាយើងត្រូវពង្រឹងសតិយើងមកវិញពេលណាដែលយើងផ្លឹកទៅហើយឆាប់ដឹងខ្លួនឆាប់ដឹងខ្លួនហើយដូចនិយាយមិញអញ្ចឹងយើងត្រូវត្រឡប់តោងយកដង្ហើមយើងមកវិញគឺត្រូវដកដង្ហើមយើងឲ្យវែងឡើងវែងចុះស្មាមកវិញមកជីវណ្ណចិត្តយើងវាចូលមកវិញហើយពេលខ្លះជីវណ្ណចិត្តយើងអត់ឃើញតួខ្លួនយើងទេវាឃើញតែរូបដូចលោកយាយមិញគាត់ឃើញអញ្ចឹងឃើញតែទេបើឃើញតែប្រឡោះមួយចូលមកក៏ដឹងខ្លួនវិញពេលខ្លះដូចយើងអង្គុយបាត់ខ្លួនអត់មានឃើញអីអញ្ចឹងអញ្ចឹងវាមានគ្រឿងសម្គាល់អាហ្នឹងជានិមិត្តមួយដែលយើងត្រូវយល់គ្រឿងសម្គាល់យល់ហើយអញ្ចឹងចាំមកថារៀនការពារខ្លួននិងប្រយ័ត្នខ្លួនទៅហើយអញ្ចឹងនិមិត្តហ្នឹងគឺចង់ញែកឲ្យដាច់ពីគ្នាអញ្ចឹងអញ្ចឹងការផ្លឹកនិងការកាត់ធរវាខុសគ្នាតែខុសគ្នាបើសិនជាផ្លឹកក្នុងពេលហ្នឹងអាយុយើងត្រូវអស់ហ៎បើន័យថាយើងទៅឃើញពួកអមនុស្សឬក៏យើងទៅឃើញសត្វតិរិឆាននិមិត្តទៅផ្លឹកទៅហ្នឹងឬក៏ទៅឃើញឋាននរកហើយអាយុយើងវាត្រូវអស់ផងគឺយើងត្រូវស្លាប់តែនរុនឹងបដ ாய் បើឃើញនរុនៅនរុនឹងមកបើឃើញពួកអមនុស្សគឺកើតពួកអមនុស្សនឹងបដ ாய் បើឃើញសត្វតិរិឆានស្លាប់ទៅតិរិឆាននឹងបដ ாய் នឹងអាយុយើងត្រូវអស់អានឹងគឺចឹងហើយបើសិនជាអាយុនឹងមិនអស់ទេអានឹងទៅអស់មកខ្យល់ទៅភ្ញាក់ខ្លួនមកវិញហើយតែដូចគ្រូនិយាយមិញពេលខ្លះមកផ្លែទៅនឹងវាមកយប់មួយថ្ងៃនៅនេះពេលខ្លះអ្នកនៅនេះគេថាយើងស្លាប់បាត់ហើយគេដុតបាត់ហើយណាអត់ទៅរៀងយូរបន្តិចបើមិនយប់មួយថ្ងៃអានឹងគេអាចຕົកបានពេលខ្លះទៅ2យប់3យប់អីចឹងទៅពេលខ្លះតម្មមិនដឹងខ្លួនចប់គេបោជាបាត់បោជាយ៉ាញ់បាត់អញ្ចឹងប្រយ័ត្នប្រយែងអានឹងទៅហើយបើសិនជាទៅអត់អត់សំបវេសីទេបើនិមិត្តឃើញនរុនៅនរុហ្នឹងហ្មងរូបហ្នឹងគេដុតទៅយើងវិញ្ញាណនៅនរុនោះស្រាប់ហើយអញ្ចឹងប្រយ័ត្នបើយើងនេះរត់ធွာទៅសួរនៅពៀនវិញប្រយ័ត្នទៅសួរនៅពៀនថាទៅក្រមកទៅអញ្ចឹងមិនប្រាប់ឲ្យប្រយ័ត្នខ្លួនការពារខ្លួនអត់បានទេហើយបើនិយាយពីរឿងដំណើរបាត់ថាវាច្រើនណាចោះអារឿងទាំងអស់ហ្នឹងវាសិតតែជារឿងសភាវៈពិតហើយនឹងដំណើរដែលត្រូវជួបហើយគ្រូបរៀនផ្នែកសមាធិផ្នែកអស់ហ្នឹង
គឺអាចយល់ដឹងឃើញហើយម្យ៉ាងទៀតកូនសិស្សកូនសិស្សដែលគាត់ធ្លាប់ជួបបែបម៉េចហ្នឹងវាមានបទពិសោធន៍ច្រើនអញ្ចឹងគ្រាន់ថាពួកយើងនេះកុំឲ្យដើរខុសផ្លូវអញ្ចឹងបានផ្ដាំផ្ញើឲ្យហើយអញ្ចឹងបានគ្រូចេះនិយាយចេះតែដាស់តឿនទៅហ្នឹងមិនមែនអ្វីទេគឺដើម្បីតែឲ្យសិស្សល្អនោះឯងព្រោះចង់ឲ្យសិស្សល្អបានតែប្រឹងថាប្រឹងនិយាយអញ្ចឹងសង្ឃឹមថាយើងនឹងយល់ចឹងនិមិត្តនឹងមិនមែនជានិមិត្តរបស់កម្មដ្ឋានទេឥឡូវនិមិត្តកម្មដ្ឋានយើងយល់ហើយណាក្រៅអំពីកសិនអសពក្រៅអំពីអាការៈឬក៏និមិត្តដូចបាននិយាយមិញទេគឺសុទ្ធតែខុសនិមិត្តរបស់កម្មដ្ឋានទាំងអស់អញ្ចឹងបើឃើញហើយតែដោះចិត្តចេញកុំឲ្យជាប់ជំពាក់ហើយមួយទៀតកុំឲ្យសោះណារឿងចង់ដឹងចង់មើលចង់សាកហ្នឹងណាអាចង់ហ្នឹងហើយដែលធ្វើឲ្យបែកឆ្វេងនោះអាចង់សាកចង់ពិសោធន៍ចង់ដឹងហើយតែពីចង់ដឹងដាច់យកតែមកអញ្ចឹងបើអត់ច្បាស់ទេកុំឲ្យសោះកុំចង់សាកកុំចង់ដឹងអត់បានទេមនាលភិក្ខុទាំងឡាយអានិសង្ស4ប្រការកើតឡើងប្រកាសបានព្រោះអាស្រ័យសប្បុរសមនាលភិក្ខុទាំងឡាយអានិសង្ស4ប្រការតើដូចម្តេចខ្លះបុគ្គលអាស្រ័យសប្បុរសរមែងចម្រើនដោយសិលដ៏ប្រសើរបុគ្គលសេពគប់សប្បុរសរមែងចម្រើនដោយសមាធិដ៏ប្រសើរបុគ្គលសេពគប់សប្បុរសរមែងចម្រើនដោយបញ្ញាដ៏ប្រសើរបុគ្គលសេពគប់សប្បុរសរមែងចម្រើនដោយវិមុតដ៏ប្រសើរមនាលភិក្ខុទាំងឡាយអានិសង្ស4ប្រការនេះកើតឡើងប្រកាសបានព្រោះអាស្រ័យសប្បុរសបេដកលេខ43ត្រង់ទំព័រ247ចិត្តតាំងកត់តាំងសុខាវហੰចិត្តដែលគេបានរក្សាហើយរមែងនាំមកនៅសេចក្តីសុខចិត្តតាំងតន់តាំងសុខាវហੰចិត្តដែលគេបានទូលមានល្អហើយរមែងនាំមកនៅសេចក្តីសុខបុគ្គលចម្រើនមេត្តាភាវនារមែងលះបង់ព្យាបាទបុគ្គលចម្រើនករណាភាវនារមែងលះបង់វិហង្សាការបៀតបៀនបុគ្គលចម្រើនមុទិតារមែងលះបង់អរតិសេចក្តីច្រណែនបុគ្គលចម្រើនឧបេក្ខាភាវនារមែងលះបង់នៅបតិខៈគឺសេចក្តីក្រោតបុគ្គលចម្រើនអសុភៈភាវនារមែងលះបង់នៅរាគៈបុគ្គលចម្រើននៅអនិច្ចសញ្ញាភាវនារមែងលះបង់នៅអស្មិមានៈ